说到ដូចម្ល៉េះអង្គភាសាតាអង្គភាសាឆ្លងកាត់សិណាប់យ៉ាងដូចម្ល៉េះអង្គភាសាគឺជាព័ត៌មានណែនៅរងដឹកនាំអង្គភាសាមានអង្គភាសាឆ្លងកាត់សិណាប់ដូចតទៅនៅចុងអាសរមានថងពុទតចូលជាច្រើននៅទុកនៅសាធិធិនេះគឺនៅរងបញ្ជូនសារនៅពេលដែលអង្គភាសាធ្វើដំណើរដល់ចុងអាសរថងពុទតតក៏ផ្ទុះបាច់បញ្ចេញនៅសាធិធិមីឆ្លងកាត់សិណាប់ដល់រីនៃនៅរងមួយបានទៅចាប់យកសាធិធិមីឲ្យបំលែងទៅជាបំលែងទៅជាអង្គភាសាថ្មីថ្មីអង្គភាសានឹងធ្វើដំណើរចូលតាមដងទ្រីឈ្មោះទៅកាន់ទួលកោសិការឬចុះតាមអាសរនៅរដល់ចុងអាសរโอเคចូលបញ្ញុលអំពីដំណើរការរលកសូរឆ្លងកាត់ទេជាដំណើរការរលកសូរឆ្លងកាត់ទេជាស្លឹកទេជាប្រមូលផ្ដុំរលកសូរហើយរលកសូរហ្នឹងឆ្លងកាត់ចាក់អើយស្លឹកទេជាប្រមូលផ្ដុំរលកសូរហើយនៅពេលដែលកដាស់នៅពេលដែលបំពង់ពាក់កណ្ដាលបំពង់សោតអវិញ្ញាណប៉ះទៅនឹងកដាស់ទេជាវាធ្វើឲ្យកដាស់ទេជាញ័រហើយបំលែងញ័រទៅហើយបងក៏បំពុងគឺតាមអីរងទៀតស្លាប់ទៅជាប្រមោផ្ដុំរលកសូរហើយស្លាប់ទៅជាប្រមោផ្ដុំរលកសូរហើយបំពុងសោតវិញ្ញាណនៅពេលដែលរលកសូរប៉ះជាមួយនឹងក្រដាស់ទេជាវាធ្វើឲ្យក្រដាស់ទេជាញ័រហើយបំលែងលំញ័រឲ្យហើយបំលែងអង្គរលកសូរទៅជាលំញ័រលំញ័រឆ្លងកាត់ឆ្អឹងតូចតូចចំនួន3ឆ្អឹងទី3ក៏ញ័របំលែងលំញ័រទៅជាអង្គភិបសាទអង្គភិបសាទនឹងធ្វើដំណើរឆ្លងកាត់ត្រជៀកក្នុងឆ្លងកាត់ត្រជៀកក្នុងឆ្លងកាត់បំពង់រាងគូតខ្ចង់នៃត្រជៀកក្នុងហើយក៏បំលែងអង្គភិបសាទឲ្យក៏បំលែងលំញ័រនឹងទៅជាអង្គភិបសាទโอเคហើយវិញឆ្លាតបន្តិចប៉ុន្តែអត់ទាន់វាបានបន្ទុកដែរព្រោះមិនបានពេញទេទៅទៀតតើជួបបញ្យលអំពីដំណើរការរបស់ហូម៉ូនកอร์ติសូលបញ្យលអំពីដំណើរការអូម៉ូនកอร์ติសូលអ៊ីប៉ូតាឡាមុសផលិតនៅកាពេញអ៊ីប៉ូតាឡាមុសផលិតអូម៉ូនបញ្ចេញអូម៉ូនបញ្ចេញក៏បានទៅញយកាពេញអ៊ីប៉ូភីសមកឲ្យផលិតអូម៉ូនកូនអត្រេណូកោទីកូត្រូអកម៉ូនអត្រេណូកោទីកូត្រូនឹងក៏បានទៅញយក្រពេញកោតិចលើតម្រងនោមឲ្យផលិតអកម៉ូនកោទីសូលដែលអកម៉ូនកោទីសូលនឹងគឺវាបំបែកគឺវាមានតីអ៊ីត្រូលីសប្រូតេអ៊ីនឲ្យទៅជាអាស៊ីតអាមីណេហើយខ្លាក់ត្រីគ្លីសេរីតឲ្យទៅជាខ្លាញ់និងត្រីគ្លីសេរ៉ុលដោយម្ដេចដែលហៅអាស៊ីតអាមីណេអាស៊ីតអាមីណេគឺជាម៉ូណូមែររបស់ប្រូតេអ៊ីនប្រូតេអ៊ីនដោយម្ដេចហៅថាប្រូតេអ៊ីនប្រូតេអ៊ីនគឺជាប៉ូលីមែររបស់អាស៊ីតអាមីណេចូលបញ្យល់អំពីទម្រង់ទី1របស់ប្រូតេអ៊ីនទម្រង់ទី1របស់ប្រូតេអ៊ីនគឺវាមានអត់មានទេទម្រង់ទី1របស់ប្រូតេអ៊ីនគឺវាមានលក្ខណៈគឺវាមានផ្នែកស្របទៅនឹងអត់ថាអីឈោគៀងធ្វើនឹងម្ដុំនឹងគៀងមកមួយឈោមួយអរៃអានោះមកធ្វើនឹងឈោគិតឲ្យឃើញឈោចាំកាមេរ៉ាគ្រូឲ្យខ្មាស់គេ
ឲ្យនឹងថាទម្លឹករាល់ថ្ងៃចំឲ្យចំកាមេរ៉ាគ្រូមកគឺនឹងឲ្យឃើញមកតើការសំយោគប្រូតេអ៊ីននៅកន្លែងណាការសំយោគប្រូតេអ៊ីននៅក្នុងស៊ីតូផ្លាតើនវាយោមាននាទីដូចម្ដេចនវាយោមាននាទីຕົកຕົកព័រមីសិនតិចហេតុអីបីត្រូវចាំបាញ់មានម៉ូលេគុលអានអឹមដើម្បីធ្វើចលនាការចម្លងក្រមព្រោះថាព័រមីនព័រមីសិនតិចនោះຕົកនៅក្នុងនវាយោគេរត់មកចាំកាមេរ៉ាឲ្យខ្មាស់គេអូខេទៀតព័រមីសិនតិចនោះនៅនៅវាយោចំណាយអាចការយកប្រូតេអ៊ីននៅក្នុងសេតផ្លាតដូចញ៉ៃត្រូវចាំបាច់នឹងមានមលកល ANM ជាអ្នកនាំសារឬបកប្រែព័ត៌មានសិនតិចទៅជាប្រូតេអ៊ីនអត់ទៅមើលអីទៅចំណុយទៅមកវិញចេះនៅអត់ទេអត់ចេះចេះស្ដាប់ទេចេះនៅអត់ចេះស្ងួនហ្នឹងឯងមិនក៏ចេះគេខំបញ្យលអត់ប្រាប់តោះឃើញអរឃើញតោះអរឃើញទៀតតោះទៀតតាផូស៊ីមានសារៈសំខាន់អ្វីខ្លះផូស៊ីផូស៊ីមានសារៈសំខាន់ជាច្រើនទី1អាចឲ្យដឹងពីការវិវត្តរបស់ភាវរងមានដូចជាការកកើតការវិវត្តនិងការបាត់បង់ទៅវិញរបស់ភាវរងយើងអាចដឹងពីការវិវត្តរបស់ផែនដីនិងអាចស្គាល់ពីការផ្លាស់ប្ដូរបរិយាកាសរបស់ផែនដីនៅក្នុងសម័យកាលនីមួយៗអ្នកនរគ្នាពីគ្រូសុផានីអ្នកនរគ្នាឆ្លើយក្នុងចិត្តអត់មានលេងសើចទេស្ដាប់ឲ្យឆ្លើយក្នុងចិត្តបានចេះដំណាក់កាលគឺចាប់សួរចឹងហើយទៅទៀតតើលក្ខណៈអើដូចនេះវិស្វកម្មស្រីណតិចអត់ទាន់លក្ខណៈធៀបស្វាយទេថាមិនមើលថាអត់បាទបាទតត់មុននឹងរៀនហើយប៉ុណ្ណឹងយត់មើលបាទជីកំហុសតែតត់មុននឹងអាចានបាទមកវិញយើងខ្ជិលយើងតមួកបាទនឹង5ចប់បាទមិនបន្ទោសមិនជេរដូចឲ្យអ្នកស្រីនោះហ៎ទៅទៀតចូលពន្យល់អំពីការបង្កកំណើតរបស់អង្គសូស្ពែមអង្គសូស្ពែមកំអូនៅពេលដែលនៅពេលដែលក្រុមអង្គក្រុមអង្គគេលើ stigma ឬក៏ដល់បន្ទោបន្ទោខ្លួនចាក់ចូលដល់កកសឈ្មោះកកសញីតែspermatozoid ស្អីទាំងពីរហ្នឹងធ្វើដំណើរចូលផាំកំណត់អំយ៉ាងដែល spermatozoid មួយទៅរួមស្មែមតោស្អិត1ទៅរួមមកកោងាត់ជាមួយនឹងអូស្វែបង្កើតបានជាស៊ីកោតលូតលាស់ទៅជាអំប៊ីយ៉ងហើយស្មែមតោស្អិត1ទៀតទៅរួមមកកោងាត់ជាមួយនឹងនវាយោប៉ូលែបង្កើតបានជាអាប៊ូមែនត្រីប្រូអ៊ីតដែលជាអាហារបំរុងមិនតាន់ពេញលិញគឺបាត់ច្រើនបាទអូខេទៅទៀតមានន័យថាបានចាប់អារម្មណ៍អានេះរៀនចេះតាំងពីដើមនឹកឃើញភ្លាមថាភ្លាមអូខេក៏ល្អដែរទៅទៀតប៉ិនលើក្រោយនឹកឃើញត្រូវកុំនឹកឃើញខុសបាទអាបាទពងខ្ញុំភ្លេចអូខេចូលបញ្យលអំពីប្រែមណ្ឌលប្រសាទរបស់សត្វចង្កងប្រែមណ្ឌលប្រសាទរបស់សត្វប្រែមណ្ឌលប្រសាទគឺជាសរសៃសត្វទាំងអស់
ដែលប្រមតពីពេញខ្សែពេញកាយលើកនេះខួរក្បាលនិងខួរចង្កោប្រែម្ដងខ្សែមានផ្លូវខ្សែ2គឺផ្លូវខ្សែវិញ្ញាណដងនិងផ្លូវខ្សែវិញ្ញាណចោលកផ្លូវខ្សែវិញ្ញាណមាននីតិដឹកនាំអង្គផ្លូវខ្សែទៅកាន់ខួរក្បាលចំណាផ្លូវខ្សែវិញ្ញាណចោលកមាននីតិទទួលបញ្ជាពីខួរក្បាលរួចបញ្ជូនវាទៅសរីរាង្គប្រតិកម្មមានសាច់ដុំសាច់ដុំរលីងជាដើមចូលបញ្ញុលអំពីបំពង់ទាំង2របស់តិចក្នុងបំពង់ទាំង2របស់តិចក្នុងគឺបំពង់ពាក់កណ្ដាលរង្វង់និងបំពង់រាងគ្រុបខ្យងបំពង់ពាក់កណ្ដាលរង្វង់បំពង់ពាក់កណ្ដាលរង្វង់តាក់តងមួយដំណែរសារលំនឹងហើយបំពង់រាងគ្រុបខ្យងតាក់តងមួយលម្អឺឆ្លាតប៉ុន្តែមិនទាន់អស់ចាត់ទុកថាចង់ចាប់បានល្អទៅទៀតប៉ុន្តែអត់ទាន់ល្អបើសិនជាយើងមើលជាប្រចាំទៀតខ្លាំងហ្មងប៉ុន្តែវាអត់មើលទៅទៀតចូលបញ្យល់អំពីក្រពេញអត់សុំទោសមកចាចូលបញ្យល់អំពីអ៊ីប៉ូតាឡាមុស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 មាននទីត្រួតពិនិត្យក្រពេញអ៊ីប្រភេទក្រៅអ៊ីប៉ូតាឡាមុសផលិតអរម៉ូន2គឺអរម៉ូនអុកស៊ីតូស៊ីននិងអង់ទីឌីអុយរ៉េតិកអរម៉ូនអុកស៊ីតូស៊ីនមានទុននទីក្នុងការខ្ញោចក្រពេញសាច់ដុំជុំវិញក្រពេញទឹកដោះឲ្យបញ្ចេញទឹកដោះតាមបន្ទោចទៅចុងដោះក្រពេញអង់ទីឌីអុយរ៉េតិកមានទីឲ្យតម្រង់ដងជ្រាបទឹកឡើងវិញទៅឡែងលោកកំសឺមិនមកខិតតិចទៀតឲ្យចំឲ្យចំពេញប្លង់កាមេរ៉ាអត់ពេញខិតមកទៀតតាតាមូលហេតុអ្វីបានជាត្រូវការមូលគីឡាអឹមធ្វើការចលនាការចំណងក្រមបានជាគេត្រូវការមូលគីឡាអឹមដើម្បីធ្វើចំណងក្រមព្រោះឲ្យព័ត៌មានសេតទេគឺសិតនៅក្នុងអវ័យយកចំណែកអាប្រូតេអ៊ីនគឺចំណែកអាកាសញ្ញូប្រូតេអ៊ីនគឺសិតនៅក្នុងស៊ីតូផ្លាស់ហើយនេះហើយគឺគេត្រូវការមូលគីឡាអឹមដើម្បីបកប្រែឲ្យដើម្បីបកប្រែឬងំសាដើម្បីឲ្យព័ត៌មានសេតទេគឺជាប្រូតេអ៊ីនដូចមានថាជំងឺទឹកនោមផ្អែមជំងឺទឹកនោមផ្អែមគឺជាជំងឺនៅពេលដែលនៅពេលដែលអ៊ីរ៉ូឡង់ទៅរងផលិតអាំងផលិតអាំងសេលីនរបស់បានគ្រប់គ្រាន់ឲ្យធ្វើឲ្យធ្វើកកក៏ធ្វើឲ្យធ្វើកកมันអាចជ្រាបចេញឲ្យជ្រាបចេញតាមរយៈទឹកនោមដែលធ្វើឲ្យมันអាចធ្វើឲ្យខ្លួនកកជ្រាបចេញឲ្យតាមរយៈតម្រងនោមដែលវាចេញតាមរយៈទឹកនោមដែលធ្វើឲ្យតែធ្វើឲ្យ
នៅពេលដែលអ៊ីអ៊ីលូឡង់សេរ៉ុងផលិតអាអូផលិតអរម៉ូនអាំងស៊ីលីនរបស់គ្រប់គ្រាន់ធ្វើឲ្យឲ្យខ្លួនកោដែលលើមិនអាចជ្រាបចេញតាមរយៈតម្រងនោមតែវាជ្រាបចេញតាមរយៈទឹកនោមលក្ខណៈបែបនេះគឺហៅថាជំងឺទឹកនោមផ្អែមជំងឺទឹកនោមផ្អែមមិនក៏ហៅពាក្យជ្រាបចេញពីទឹកនោមកណ្ដាតម្រងនោមជ្រាបមិនអាចបញ្ជ្រាបឆ្កោចេញមកងៅវិញបានតែត្រូវធ្វើម៉េចអាស្កនទៅណាបាទតែជ្រាបចូលទៅក្នុងទឹកនោមនឹងជ្រាបចេញឯងចាំមិនទៅជំងឺទឹកនោមផ្អែមស្លែមនោមទៀតនៅពេលដែលនៅពេលដែលអ៊ីលូឡង់សេរ៉ុងมันអាចផលិតអរម៉ូនអាសូលីនបានគ្រប់គ្រាន់ធ្វើឲ្យខ្លួនកោសដែលធ្វើឲ្យខ្លួនកោសដែលធ្វើឲ្យតម្រងនោមมันអាចបញ្ជ្រាបនៅពេលដែលអ៊ីលូឡង់សេរ៉ុងมันអាចផលិតអរម៉ូនអាសូលីនបានគ្រប់គ្រាន់ធ្វើឲ្យតម្រងនោមมันអាចឲ្យជ្រាបបញ្ជ្រាបចេញនៅអីគេបញ្ជ្រាបចេញនៅឲ្យក្លុយកោសអើទៀតដែលហើយក្លុយកោសទៅណាបើអត់ជ្រាបចេញជ្រាបចូលតាមរយៈទឹកនោមហ្នឹងហើយអត់មើលសភៅសុតហ្មងណាតែសាឆ្លើយមួយមើលឆ្លើយមួយមួយឲ្យគេចាប់បានអត់មើលហ្មងធ្វើម៉េចឡើយតែកន្លែងតើមើលវាអត់ចេះស្ទាត់អត់ចេះទេអត់ចេះទេគឺលទ្ធផលมันមើលជាប្រចាំកាលណាតើទឹកដូងផ្អែមគឺតម្រងនោមมันអាចធ្វើការបានការតម្រងនោមมันអាចធ្វើការបានវាមិនអាចបញ្ជ្រាបជួយលុយកោសទៅក្នុងចរន្តឈាមវិញបានទេធម្មតាលុយកោសដែលយើងញ៉ាំលើសទៅវារត់ទៅក្នុងតម្រងនោមហើយវារត់ទៅក្នុងថ្លើមរត់ទៅក្នុងជីលីកាខ្លាញ់និងសាច់ដុំជាប់ឆ្អឹងហើយអាលើសបន្ថែមទៀតវារត់ទៅក្នុងតម្រងនោមពេលដែលប្រើប្រាស់អញ្ចឹងបើសិនជាអង់សូលីនយើងគ្រប់គ្រាន់វាបញ្ជ្រាបចេញមកហើយហើយធ្វើតម្រងនោមយើងអាចជ្រាបបានតែឃើញហ៎ខ្លះខូចកលៀនដោយសារអីដោយសារខូចតម្រងនោមហ្នឹងតម្រងនោមជួយកោសច្រើនពេកអញ្ចឹងកណ្ដាស់លុយកោសច្រើនពេករត់អង់សូលីនគ្រប់គ្រាន់ធ្វើឲ្យតម្រងនោមហ្នឹងបញ្ជ្រាបស្ករអត់ចេញពីតម្រងនោមបានហើយតម្រងនោមຕົកអីគេមិនຕົកទឹកនោមចាំមកជ្រាបអត់ចេញមកទឹកនោមអាចកលមករត់ទៅក្នុងណាអាទឹកនោមកាត់ជំងឺទឹកនោមផ្អែមតែចំណឹកប៉ុណ្ណឹងអាមួយជ្រាបមិនចេញមកជ្រាបមិនចេញចូលទៅណាអត់តែឡើងឲ្យមើលជាប្រចាំជីវវិទ្យាក៏មិនមើលចាំដែរហ្នឹងចេះហើយភ្លេចហើយអត់កុំសង្ឃឹមថាឲ្យចាំភ្លាមភ្លាមឆ្លើយមានបានល្អដូចប៉ានេះក៏ឆ្លើយតបបានល្អដែររាល់សំណួររបស់វាឆ្លើយតាមការនឹកឃើញរបស់វាទេវាអត់តាមគំរូអត់ត្រូវទាំងអស់ទៀតអញ្ចឹងមើលយើងគ្រូក្បាលឆ្លាតយើងត្រូវមើលវាជាប្រចាំដើម្បីឲ្យឆ្លើយត្រូវជាមួយនឹងប្លង់នៃមេរៀនយើងឆ្លើយប៉ាន់ណាប៉ាន់នេះវាត្រូវអត់ខុសទេគាត់វាត្រូវទាំងអស់អញ្ចឹងមិនគេឲ្យមើលមេរៀនជាប្រចាំណាហើយប្រាប់ទៀតថាមិនមើលសភុផ្សេងទេប្លង់មកដុកចេះសភុនេះទេមិនតែទិញសភុដល់មកលុយហើយគ្រូចានីព្រះតាមភុនេះផងឆ្នាំណាក៏អេគឺមួយអាហ្នឹងដែរណាស់តែពួកយើងមិនមើលទេមើលវាហងថ្ងៃដល់ថ្ងៃប្រឡងឡើយជីវៈណែបើសិនជាអត់មើលវារកមើលតែ15នាទីក៏កូនឯងប្រកែដែរ
អត់មើលហ្មងមួម៉ៅអាទៅទៀតណាបើសើសួរហ្មងតោះតើស្លឹកអើសំទោសតើដើររបស់រុក្ខជាតិអង្គសស្ពែមមានលក្ខណៈដូចម្ដេចចូលពន្យល់អើយតាំងពីវិញលោកគ្រូតាំងមុនដល់ទីណានោះទាំងអស់ហើយគេនិយាយដល់ដើមរុក្ខជាតិអង្គសស្ពែមតើដើមរុក្ខជាតិអង្គសស្ពែមមានទីក្នុងការស្រូបយកទឹកនៅអបខនិកពីឬទៅកាន់ស្លឹករុក្ខជាតិដើម្បីធ្វើរស្មីពន្យល់ហើយដើមរុក្ខជាតិរបស់ហើយដើមរបស់រុក្ខជាតិអង្គសូស្ពែមចេញពីពេលគឺដើមរបស់ម៉ូណូកូទីលេដូននិងដើមរបស់ឌីកូទីលេដូនអឺដើមដើមរបស់ម៉ូណូកូទីលេដូនអឺមានបែបសរសៃជារង្វង់ហើយដើមអត់ទេគេមិនឲ្យញ៉ៃជាងអត់មើលសភើដឹងមែនឃើញហ៎មានមន្ត្រីទឹកខ្លាញ់អត់មើលសភើសាដើមទឹកខ្លាតើមើលសភើឡើងវិញខាត់មកតិចឲ្យចំឲ្យដឹងថាឆាអញ្ចឹងខ្មាស់គេប៉ុន្មានតិចទៀតខាត់ណេះខាត់មកអូខេអញ្ចឹងមើលប្លង់ប្លង់ចូលរាប់អរម៉ូនតាមកពីងទាំង9មកអរម៉ូនតាមកពីងទាំង9អើយចេញលើចុះព្រមអមតាំងកពេញទាំង9មានក្របអើយអ៊ីប៉ូតាមូក្របពេញអ៊ីប៉ូភីក្របពេញប៉ាមូនអញគួរមកបកមូនអមកពេញហ៎អើយអមទាំង9មានដូចជាអមលូតលាស់ព្រមអត់យកសំណួរហូឆ្លើយឃើញហ៎កពេញទាំង9របស់មកនេះខ្លាំងអីខ្លាំងអ៊ីប៉ូភីអមមកអីប៉ូតាមូរបស់អមនេះអីប៉ូតារមូផលិតអរម៉ូនពីរគឺអរម៉ូនអីអុកស៊ីតូស៊ីននិងអរម៉ូនអង់ឌីអ៊ីអុយគាត់មកមកថងមកឲ្យឈួយថងភ្លឹងមកហ៎ទៀតអរម៉ូនអង់ឌីអ៊ីរយនៅលើកន្លែងហួយអីបងប្អូនណាអីហើយអរម៉ូនអីចូលដល់កពីងទៀតមកកពីងឯងទៀតផលិតអរម៉ូនផលិតអរម៉ូនអីពីអីអត់មានក្របីអ៊ីប៉ូភីមុខនិងក្របីអ៊ីប៉ូភីក្រោយក្របីអ៊ីប៉ូភីមុខមិនផលក្របីអ៊ីប៉ូភីក្រោយមិនផលិតអរម៉ូនទេប៉ុន្តែវាបញ្ចេញនៅអរម៉ូន2គឺអរម៉ូនអុកស៊ីតូស៊ីននិងអរម៉ូនអង់ឌីអ៊ីឬហើយក្របីអ៊ីប៉ូភីមុខផលិតអរម៉ូនដូចជាអរម៉ូនអរម៉ូន9មានដូចជាអីអរម៉ូន9មកណាអរម៉ូន6ពីនេះជាអរម៉ូនលូតលាស់ឬអរម៉ូនសូម៉ាតូត្រូឆ្លើយចេញនៅតាមគេនោះខ្លួនអរម៉ូនអើយប្រូឡាក់ទីនអរម៉ូនអើយអើយមេឡានូស៊ីសទីមួយឡងអរម៉ូនអង់ទីឌីអុយរ៉េតិកអូច្រឡំគូអរម៉ូនទីឡេអូស្ទីមួយលីងអរម៉ូនអើយអាតរ៉េនូកោទីកូត្រូបអរម៉ូនកូណាដូស្ទីមួយលីងពេលយើងអានក្របដៃហងយ៉ាប់ទៅលើខ្វះអើទៀតតរទៀតអូយអីគេទៀតអើយអីអក្របិញអីទីរុអ៊ីចផលិតអីទីរុស៊ីអមទីរុស៊ីមួយទីរុស៊ីមួយកាស៊ីតូនីហើយមួយថ្ងៃ
ត្រកជើងលេទូសាប់លើឲ្យមកគ្រូថាមិនគុណចាណាមើលហោថ្ងៃថ្ងៃអត់ពេលគ្រូទឹកផ្ទះគ្រូជីមើលគាត់គឺគាត់ដល់ត្រកជើងលើខែហើយលេងទូសាប់ហើយរើចាំមានបើចាំមានមិនចម្លែកប៉ារ៉ាទីក៏អីផលិតអកមុនប៉ារ៉ាទីរបៀបទៀតអើយហើយក្របិញអើយអឺក្របិញអើយលោកប៉ែងអើយលោកប៉ែងផលិតអកមុនអើយខ្លួយកាកងនិងអកមុនអាំងសៃលីងហើយអើយអើយក្របិញអ៊ីនទៅដល់លោកអរុប្រាប់ទៅធ្វើពាត់មកអបងយកធ្វើពាត់ទៅបាញ់ខួរទៅកន្លែងកាត់ឲ្យគ្រូបញ្ចប់រះសែរះសែខំអនពេលឡើងទៅរួចហ្មងណាធោះចាំកណ្ដាលនេះឲ្យចាំកាមេរ៉ាតិចទៀតណែឡៃនេះអត់ខ្លៃនេះអូខេតោះឆ្លើយសំណួររក្សាអឺតាក់ឡាបើឆ្លើយធ្វើល្អតាក់ឡាមិនកត់អឺប្រព័ន្ធរបស់កាពីអត់មករបស់កាពីទី1របស់អេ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 បតរមោអេបតរមោគឺមាននីតិសង្កត់ផលិតអបម៉ូន2គឺអបម៉ូនមិននិយាយនីតិទេអ៊ីពូតាលូផលិតអបម៉ូន2គឺអញ្ចឹងហ្មងអបម៉ូនផលិតអបម៉ូន2អបម៉ូនអអាដេហាអយអបម៉ូនអបម៉ូនអាដែលហាក់ហើយមួយទៀតអបមូនអុយអង់ទីឌីអុយរ៉ាទិកអង់តែមួយហ្នឹងអុយអបមូនអុកស៊ីដេអុយអុកស៊ីដូមួយផ្សេងអុយយ៉ាអុកស៊ីតូសិនហើយបន្តមកទៀតអក្រពីងអុយលាប់ចោលអញទៀតក្រពីងអ៊ីប្រភេទហ្នឹងក្រពីងអ៊ីប្រភេទហ្នឹងគឺគេបានចែកជាពីរគឺក្រពីងអ៊ីប្រភេទមុខនិងក្រពីងអ៊ីប្រភេទក្រោយអូក្រពីងអ៊ីប្រភេទក្រៅគឺអើយក្រពីងអ៊ីប្រភេទក្រៅគឺវាអត់ផលិតអបម៉ូនទេប៉ុន្តែវាមាននីតិក្នុងការ stop អឺអយមាននីតិក្នុងការ stop ទុកអយអបម៉ូនអឺមាននីតិក្នុងការ stop ទុកអបម៉ូនអយអយ ADH និងអបម៉ូនអយអុកស៊ីតូសិនហើយបន្តមកទៀតអយក្រពីងអ៊ីប្រភេទអយអយមកក្រពីងអ៊ីប្រភេទមកគឺមាននីតិក្នុងការផលិតអបម៉ូនចំនួន6អបម៉ូនមានដូចជាទី1គឺអបម៉ូនអឺអបម៉ូនលូតលាស់ឬក៏សូម៉ាតូត្រូពីន BRL ទី2អឺអបម៉ូនអឺអបម៉ូនប្រូអឺអបម៉ូនប្រូឡាក់ទីនអឺទី3គឺអបម៉ូនអឺមេឡាណូស៊ីតស្ទីមឡង់អឺទី4អឺអបម៉ូនទីរ៉េអឺទីរ៉េអឺទីរ៉េអុកស៊ីនទីរ៉េអូស្ទីមួយលីងអឺទី5អបម៉ូនអឺអតិភាមគឺអបម៉ូនអអាត្រេមកកទីកូត្រូមទី6អបម៉ូនកូណាដូស្ទី1លីងអចំពោះក្របអុយកូពីងកូពីងលើដំរងនោមអកូពីងអកូពីងកូទីលើដំរងនោមគឺផលិតអបម៉ូនពីរគឺអបម៉ូនកូទីសនិងអបម៉ូនអអបម៉ូនកូទីសនិងអុយខួរលើដំរងនោមកូពីងលើដំរងនោមទៅកន្លែងនៅតែអត់ច្បាស់មកពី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 ណាអារម្មណ៍ទៅដល់ណាគាត់ថាមកគិនគ្រូភ្លីអស់លីងពីដែរ
មកទីទៀតហើយចំកាមេរ៉ាបាទទីទៀតយកខ្លាចកាមេរ៉ាលះលះអើតែលះលះមកវាយនឹងលះមានបាក់ជើងស្អីតាធីតាចេះគេធីតាអត់ចេះទេចាំងសួរណាដើមលះអង្គសស្ពែមជាទៅជាដែលមានក្របហើយក្របរបស់វាការពារដល់សម្បត្តិឧទាហរណ៍បាន5ដូចជាពោតស្រូវអីស្វាយចេកអូស្វាយចេកទៀតអីចាំកាញ់អង្គុយទៅតែទាំងអស់នេះអើអូស្បែកមកអីបងអីទៅដែរអត់រកជីវិតមានផ្កាដងបេះដូងដែរបេះដូងហ្នឹងអត់ទៅទៀតអត់មានរកជីវិតទាំងឡាយណាដែរផ្កាមានផ្កាអត់មកជីវិតរកជីវិតមានផ្កាគេហៅអង្គសស្ពែមហើយព្រោះអង្គសស្ពែគឺជារកជីវិតដែលមានផ្កាទៅទៀតហូស៊ីជាអីអើសាក់ស្នាមឬអើសាក់ស្នាមអើខុសទេគឺជាស្នាក់ស្នាមឬសាក់សពរបស់ភីវរួតដែលបន្សំទៅពីជំនាន់ដើមនៅក្នុងសេដ្ឋកិច្ចអាត្រូវល្អឡាយរិភ្លេចដែរតាសួរទៀតតើខ្លួនជាអ្វីទៅមានថ្ងៃច័ន្ទនេះដែលកើតពីដែលមានកោសិកាកើតចេញពីកោសិកាមេ1កោសិកាមេ1ហើយអីគេទៀតអត់ចិត្តមិនដែលមើលទេហ៊ានឲ្យគេមិនដែលមើលទាំងឡែងអរ៉ៃតនុយស្អាតនុយធ្វើម៉េចនុយអត់ទេនុយឡើយនុយស្អាតអត់នុយចុះអីបត់ដែរតនុយបានឥឡូវធ្វើម៉េចនុយបានមកស្អីស្អាតមកមុនគេមកមកនេះរុំទុំដើរមួយមួយមកលឿនមកដល់លឿនទីមកអូអញអញដល់មកដល់នេះអើស្អីស្អាតអញដល់ក៏ដើរមកមកដល់តោះតែមនុស្សមានសរីរាង្គប៉ុន្មានសរីរាង្គវិញ្ញាណប៉ុន្មានមនុស្សមានសរីរាង្គវិញ្ញាណ5បើតែគេរៀងគូអឺមិនហមកអើមានរយកាយវិញ្ញាណអឺចាក់ក្នុងវិញ្ញាណតាវិញ្ញាណហើយនឹងអើយគេអើយចាំតាមកនិយាយចាំមកមកបាយថ្មីមកចំនេះមកឲ្យខ្វះគេដើមតែកពេញ
កពេញអាប៉ូគ្រីនណែឡៃណាខ្លះមាននៅនេះកន្លែងទៀតមានតែគ្នាហើយណាតោះទៅទៀតតើដូចម្ដេចដែលហានណារ៉ូនអត់អូណារ៉ូនណារ៉ូនគឺជាកម្មការដែលមាននីតិឯកទេសកម្មក្នុងការដឹកនាំព័ត៌មានអត់ចេះមើលស្អីក៏មើលទេអត់មើលទេខ្ញុំមិនរត់កូនកូនឯងឆ្លើយមិនចេញគិតទៅទាំងឡាយដល់អញហើយអាដាមទៅនុយឲ្យស្អាតអារីនុយឲ្យណៃម៉ាលីម៉ាលីមកមុនអារុវិញហុកគូតវាចូលបញ្ញត្តិអំពីកំណរអំប្រយងកំណរថងអំប្រយងកត់នៅក្នុងអូវែមាននៅក្នុងអូវែគប់អូវលហើយអើយអូវមានកោសិកាមេកោសអើយអូវមានកោសិកាមេចាហីកោសិកាមេមួយហើយហើយកោសអីរងកោសកាមេយក3ដងអីអត់ទៀតអត់ចាំអត់នឹកតិចមើលលោកសុំពេលតិចហឹមបានណាអាផានីដល់អលូលឺមកមកក្នុងអូវែក្នុងអូវនក្នុងអូវមានការការមានមួយកសិកម្មមានមួយរមីយ៉ងជាបតបគាត់កសាអាចជិតផុតដំណោអំពីយ៉ងបង្កើតស្ពាហោស្ពតអីចំនួន4ស្ព3ស្ព31រមីដល់ជាបតបដល់កសាជិតផុតដំណោអំពីយ៉ងដែលមានល្បាយកសិកម្មផលល្បាយយ៉ងបាទកំអានច្រឡំអូបាត់ឡាយមកមិនសូត្រមិនគេខំមកនៅក្នុងអូវែមានអូវលនៅក្នុងអូវលមានកោសិកាមេមួយរូមីយកបន្តបន្តបង្កើតបានជាអើយស្ពអាប់ក្លេត4ស្ពអាប់ក្លេត3ត្រូវបានងាប់សល់ស្ពមួយអើយរូមេតូបង្កើតបានជាថំដំណអំរយងដែលមានកោសិកាមេប៉ុណ្ណាមកយកមកហើយតែពិតចេះប៉ុន្តែមានអារម្មណ៍ថាមកគិនគ្រូខាងភ័យមែនហើយគ្រូនឹងខ្លាចមិនខ្លាចគ្រូគឺជាសាយទៅពូនគូវាយថ្មទៅវាយថ្មទៅកាញ់ពាត់មែនប៉ុន្តែគូវាយពួកនេះវាយថ្មទៅហ្នឹងបាទទៀតតើឥឡូវមកទៀតទៅកន្លែងអូខេប៉ុណ្្នឹងក៏ខ្លាំងដែរចាំទៅតែគាត់បានមកខ្ទីម្ដងមើលកន្តៃមកកន្តៃមក Come on baby
មកគន្តៃមកអឺចូលបញ្យល់ពីដាក់ឲ្យទៅណាហ្នឹងមួយគ្រូចូលបញ្យល់អំពីអឺក្រពេញលើតម្រងនោមក្រពេញពីរគឺក្រពេញកតិចលើតម្រងនោមនិងក្រពេញខួរលើកក្រពេញកតិចលើតម្រងនោមផលិតអរម៉ូនពីរគឺអរម៉ូនកតិសោនិងអរម៉ូនអាឡូស្តេរ៉ូនហើយក្រពេញខួរលើតម្រងនោមផលិតអរម៉ូនពីរគឺអេពីណេព្រីននិងណូអេពីណេព្រីនចំណុចសំខាន់តើអរម៉ូននីមួយៗមានទីយ៉ាងដូចម្ដេចអា4ហ្នឹងមកអរម៉ូនកតិសោអើយអើយអរម៉ូនកតិសោមាននីតិមានអើយអរម៉ូនកតិសោមាននីតិអ៊ីដ្រូលីសប្រូតេអ៊ីនអើយអ៊ីដ្រូលីសប្រូតេអ៊ីនឲ្យទៅជាអាស៊ីតអាមីណេត្រីគ្លីសេរីតឲ្យទៅជាអាស៊ីតខ្លាញ់និងត្រីគ្លីសេរ៉ុលអើយអរម៉ូនអាល់ដូមើលកាមេរ៉ាណែទៅអើយអរម៉ូនអាល់ដូស្តេរ៉ុនមាននីតិអើយអរម៉ូនអាល់ដូស្តេរ៉ុនមាននីតិតម្រូវមេតាបូលីសអើយមេតម្រូវមេតាបូលីសប្រូតេអ៊ីនអើយអីគេសូយ៉ូមអឺអរម៉ូនអាល់ដូស្តេរ៉ុនមាននីតិអ៊ីដ្រូលីសអើយប៉ូតាស្យូមនិងកាល់ស្យូមអើយអីតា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 ទៀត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 គេចូលថាមកគេណាអើយអរម៉ូនអើយអេពីណេព្រីនមាននីតិអើយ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 ចង្វាក់អើយដំណើររសាដំណឹងនឹងចង្វាក់បេះដូងអើយអរម៉ូនណេអើយណូអេពីណេព្រីនមាននីតិអើយអើយមាននីតិហាមប្រាប់អើយទៅកន្លែង10ចប់អូយគ្រប់តែអាណូ AP នេះព្រីនហ្នឹងអីគេ AP នេះព្រីន10ចប់ពីហ្នឹងទៅកន្លែងហាមតបបានតាមគាត់ទៅ20ចប់ហើយចប់ហើយចប់ហ្នឹងអូខេអាតាមកអេមិនសួរគូចានីចង់សួរអីជារឿងមកគូព្រោះគូមានសិទ្ធធននេះធនណាអឺសំណួរសួរថាសួរស្រាមួយណាតើអរម៉ូនទាំង6របស់ក្រពេញអ៊ីពុភីមុខមាននាទីដូចម្ដេចអរម៉ូនទាំង6របស់ក្រពេញអ៊ីពុភីមុខមានដូចជាអរម៉ូនលូឡោអរម៉ូនប្រឡាក់ទេអរម៉ូនអាត្រានាទីវាមួយមកអរម៉ូនលូឡោវាទីក្នុងការអរម៉ូនប្រឡាក់ទេគឺលូឡោសិនមកអានមូលមួយសិនមកអើអរម៉ូនលូឡោអរម៉ូនប្រឡាក់ទេអរម៉ូនអាត្រានាកោទីកោត្រប់អរម៉ូនមេឡាណូស៊ីស្ទីមូឡាអរម៉ូនកូណាដូស្ទីមូលេនអរម៉ូនរ៉េស្ទីមូលេនហើយនឹងវាមួយអរម៉ូនហូបចាំនឹងរើតាមតាមបានតោះអរម៉ូនអាត្រានាកោទីកោត្រប់មាននាទីក្នុងការទៅមាននាទីក្នុងការបញ្ចេញកតិសោនដែលបំបែកប្រូតេអ៊ីនដែលជាអាស៊ីតអាមីណេនឹងបំបែកនឹងបំបែកប្រូតេអ៊ីនបំបែកប្រូតេអ៊ីនដែលជាអាស៊ីតខ្លាញ់ហើយនឹងអាត្រីកូនអាត្រីនៅកូនពីកូនត្រង់មាននាទីក្នុងការអរម៉ូនរបស់វាគឺមាននាទីក្នុងការអាកេប្រូតេអ៊ីនដែលលើកបេះដូងអារបស់វាបេះដូងអានអាយគេអាត្រីនៅកូនទីក្រុមធ្វើគេកូនអូមែនទេខ្ញុំឡើងគ្រូចាំឡើង
ឡំអើយជាងទីក្នុងការជាពណ៌មេឡានីនអានឹងមេឡាបានជាពណ៌មេឡានីនជួយគេកូនអើជួយកត់ទីលើតម្រងនោមឲ្យវាចេញអស់មូនកត់ទីសូលអូខេទៅទៀតថាតាមគេអមនមានអាស៊ីស្ទីមឡាមានអមនអរិរកតិកត្រមមានទីក្នុងការខ្ញុំកំពេញលើតម្រងនោមអាចទឹកចេញពីតម្រងនោមធំគេក៏ខលហូតចឹងក៏ពុភ័យពេកបសៃអានឹងបានតែដល់ពេលអត់និយាយមានអារម្មណ៍អត់អត់ទៅមកទៅមកទៅឡាយទៅមើលហោអ្នកខ្លាហានមួយតោះហោអ្នកខ្លាហានមួយហ៎បងខាំអនកុំភ័យគេលោកគ្រូជាទុនសាយតាកូនគ្រូជាទុនសាយតាហ្នឹងបាទគ្រូជាទុនសាយអូខេចាំឆ្លើយមកព្រោះអាហ្នឹងអូខេមើលទៅលើឆ្លើយចំនួននេតាត្រូវមើលតោះ1 2 3អីអមកលឿនលាស់មាននីតិលោះឆ្អឹងឆៃដល់ប្រយោលហើយអមងប្រុសដាក់ទិញមាននីតិខ្ញុយទឹកហើយខ្ញុយទឹកដោះផលិតខ្ញុយក្រពេញទឹកដោះផលិតទឹកដោះហើយអមងទីរកអូស្ទីមីលីនមាននីតិខ្ញុយក្រពេញទីរ៉ីតអពផលិតអមងទីដុកស៊ីនហើយអមងមេឡាណូស៊ីស្ទីមីឡង់មាននីតិផលិតខ្ញុយអីកាសកាមេឡាណូស៊ីតឲ្យផលិតជាតិពណ៌មេឡានីនហើយអមូនអត្រៃរកទីកត្រោមីនីតីផលិតអមូនហើយអឺខ្ញុយក្រពេញក៏តិចលើតម្រងនោមឲ្យផលិតអមូនកតិសូនហើយអមូនកូណាដោស្ទីមីលីនមីនីតីផលិតអមូនភេទពងស្វាតរបស់មនុស្សប្រុសអង្គវារបស់មនុស្សស្រីញ៉ាតែណាយតើជួយបាយគាត់និយាយសក់អត់សិតទេអត់មានកែសិតទេណាគេមានកែអត់សិតទេហលឹងយកកែសិតអីដែរមកអោវិសិតតិចវាខកមួយពេកគុសិតដល់អង្គមកនិគុនណាវិសសក់គេថែគុនសិលគេនិគុនញោបាយមែនទេអោវិសានតិចយើងធម្មតាយើងសិលយើងធ្វើឲ្យវាសំរុំជាសិលខ្ញុំធ្វើលក្ខណៈជាលើបើសចប់ហ៎បានទេអាចទៅឈូតប៉ុណ្ណឹងយកទៅវិញអូខេចឹងថ្ងៃហ្នឹងប៉ុណ្ណឹងសិនចាំយើងចាប់សួរទៅពេលក្រោយទៀតអឺហើយអេអ្នកនរគ្នាគួរចុះសិនទៅអឺថ្ងៃច័ន្ទត្រូវតែហើយអង្គស្រីមនៅក្នុងវីដេអូដែលគ្រូផុសឲ្យនឹងហើយទាំងអស់គ្នាពីណាក់ហើយមិនមែនជាគ្រូសិស្សគ្រូទេចឹងការងារនោះត្រូវតែហើយត្រូវតែហើយបើអូនចង់មើលគ្រូបុយលក៏ល្អបើបានមើលបុយលទៀតហើយឡូយទៀតឆាប់ចាំហើយបើខ្ជិលបុយលខ្ជិលអីគេខ្ជិលមើលបុយលមើលខ្លះខ្លះអូនទៀតដល់ចុងស្កប់កាត់យកមកបាយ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 មួយ